ព័ត៌មានចុងក្រោយនេះគឺខ្ញុំបាទសូមជូនព័ត៌មានមួយពាក់ព័ន្ធនឹងការខាត់ខ្លួនមនុស្ស4នាក់បាទមនុស្ស4នាក់នៅក្នុងនោះគឺថាមាន DJ ម្នាក់ផង DJ Lion ឯមិននោះណាបាទអញ្ចឹងគឺការខាត់ខ្លួននេះគឺបានមនុស្ស4នាក់បាទហើយបានឆ្នាំញៀនប្រហែលជាបើតាមប្រភពព័ត៌មានគឺថាជាង1គីឡូក្រាមឯនោះបាទគឺច្រើនមែនទែនហើយគឺការខាត់ខ្លួននោះគឺនៅសកាត់លេវស័កខណ្ឌចំការមនបាននៅចំណុចមុខមជ្ឈមណ្ឌលរកបាទនៅរកហ្នឹងលោកបងប្អូនប្រជាជនស្គាល់ហើយដែលបាទដែលថាដកហូតបានខាត់ខ្លួនបានជនសង្ស័យចំនួន4នាក់បាទនៅមុខហើយបន្ទាប់មកទៀតគឺទៅចំណុចទី2នៅមុខក្លឹប MPI សកាត់លេវស័កខណ្ឌចំការមនដូចគ្នាបាទតែខាត់ខ្លួនបានស្ត្រីម្នាក់បាទនៅចំណុចមជ្ឈមណ្ឌលរកបន្ទប់លេខ108ក្នុងសង្កាត់លេវស័កខណ្ឌចកាមនខាត់ខ្លួនបានជនសង្ស័យ2នាក់ចាប់យកវត្ថុតាងមានថ្នាំញៀនប្រភេទមេតង់ហ្វេតាមីនទម្ងន់222ក្រាម 224.39 ក្រាមនិងថ្នាំអេស្តាស៊ី1562គ្រាប់អូច្រើនមែនទែនទម្ងន់នោះគឺថា 609.33 ក្រាមបាទសរុបវាជាង1គីឡូបាទជាង1គីឡូបាទចិត្ត1គីឡូឯងបាទហើយអញ្ចឹងដែលថាឈ្មោះ DJ Lion នេះគឺគាត់មានឈ្មោះពោះគាត់គឺឈ្មោះសិនសុភ័ស្សបាទហើយជននេះធ្លាប់ជាប់គុកម្ដងហើយតែមិនរៀងទេបាទជាប់គុកនេះគាត់ជាប់រឿងគ្រឿងញៀនទៀត DJ Lion នេះឈ្មោះហែមបុរិទ្ធឯងបាទប៉ុន្តែគេដាក់ថាជីនឹង DJ Lion នេះមិនឈ្មោះអីទេបាទប៉ុន្តែម្នាក់នោះគឺឈ្មោះដែលជនសកម្មជួយដោះគ្រឿងញៀនឈ្មោះសិនសុភ័ស្សបាទបាទចេះរឿងនេះសារបាននៃរឿងនេះចេះបាទក្នុងសមត្ថកិច្ចបានចាប់បានជនដែលហៅជួយដោះនៅប្រើប្រាស់គ្រឿងញៀននោះបាទឈ្មោះមួយហែមបុរិទ្ធភេទប្រុសអាយុ33ឆ្នាំជាពិធីកតទូទបាទ DJ Lion បាទហើយឈ្មោះក្រៅគេហៅ DJ Lion ឈ្មោះហែមបុរិទ្ធស្ថិតនៅផ្ទះលេខ63ផ្លូវសេរូសង្កាត់តលេវស័កខណ្ឌកាមរនៃទី2នេះឈ្មោះវ៉ាស្រីណាបាទភេទស្រីអាយុ38ឆ្នាំមុខរបរមិនពិតប្រកបទេស្ថិតនៅផ្ទះជួលក្នុងសង្កាត់បឹងត្បែកខណ្ឌកាមរហើយឈ្មោះអិនសខនបាទភេទប្រុសអាយុ51ឆ្នាំស្ថិតនៅផ្ទះជួលលេខ63លេខ 6A ផ្លូវលំសង្កាត់ទឹកមានជ័យខណ្ឌមានជ័យជាមេខ្លោហើយឈ្មោះសិនសុភ័ក្រដែលលោកជាតាមនិយាយមិញគឺភេទប្រុសអាយុ43ឆ្នាំមានអាស័យដ្ឋាននៅភូមិ4បាទសង្កាត់បឹងសឡាងខណ្ឌទូកោករាជធានីភ្នំពេញបាទឈ្មោះនេះទើបចេញពីពន្ធនាគារពាក់ព័ន្ធករណីជួញដូរគ្រឿងញៀននិងត្រូវជាក្មួយនៃរងបាទមន្ទីរគ្រឿងញៀនម្នាក់អូបាទមានយល់ដឹងមានពូផងទៀតហើយក៏ជាម្ចាស់អាវុធខ្លីមកដើមផងទៀតបាទណែអញ្ចឹងបានថាខ្សែបាទហើយក្នុងនោះសមត្ថកិច្ចយើងបានប្រមូលបាទប្រមូលខាត់ខ្លួនបានជនសង្ស័យទាំង4នាក់ហើយលើសមត្ថកិច្ចបានដករហូតបាទនៅក្នុងវត្ថុតាក្នុងបន្ទប់លេខ108ក្នុងមជ្ឈមណ្ឌលកំសាន្តរកបាទដែលយើងល្បីប្រមាណដងហើយឬកម្មរឿងមជ្ឈមណ្ឌលកំសាន្តរកសម្បូរទៅដោយជើងកាងមានមេខ្លាំងនៅក្នុងកាងហើយជួញដូរឆ្នាំញៀនល្បីបាទដែលសារគ្មានណាហ៊ានចេញនិយាយរឿងកន្លងមកទេបាទធ្វើចេញហើយបាត់ឈឹងចេញហើយបាត់ឈឹងបន្ទប់លេខ108នៅក្នុងរកបាទណាបន្ទប់103បាទចាំដុលរកសាររកបាទអស់តោះហើយថ្នាំវេតតង់វីតាមីន I បាទទម្ងន់បាទ 374.39 ក្រាមសារធាតុញៀនបាទសារធាតុញៀនប្រភេទ Extrastasi បាទចំនួន1562គ្រាប់បាទមិនមែនលេងបាទហើយរឿងអីថាមិនសុបាយនៅក្នុងហ្នឹងអញ្ចឹងបានលឺស្មីស្មីល្បីតែចង់សុបាយទៅរកហ្នឹងអើអត់ដឹងថាសុបាយរបៀបហ្នឹងសោះហើយបើចង់រត់ក៏ទៅរកដែរព្រោះខាងនោះអង្គរៈច្រើនបាញ់បាទស្មើនឹងទម្ងន់100បាទទម្ងន់ស្មើនឹង609.33ក្រាមបើសរុបទៅជាង1គីឡូបាទហើយបានន័យថាទាំងអស់ហ្នឹងបាទហើយអាវុធខ្លីមកដើមម៉ាក់ឡុកទៀតសិនអាវុធទំនើបថ្លៃហ្នឹងបាទមិនមែនលេងណាចិញ្ចင်းថ្លឹងគ្រឿងញៀនធំមួយគ្រឿងទៀតហើយតូច2គ្រឿងទៀតបានន័យថាចែកចាយនៅក្នុងនឹងទាំងស្រុងហ្មងបានន័យថាបង្កឲ្យមានការចែកចាយហើយសមាគមបើមិនចាប់ទាំងអស់ទេដឹងនឹងនិយាយថាម៉េចទេព្រោះទាំងអស់ហ្នឹងដឹងហើយទាំងអង្គរៈការពារទាំងកោដៅទាំងអស់ដឹងទាំងអស់ហើយបិទមិនបើកន្លែងផ្ទះសំណាក់ខ្លាំងបិទបាត់ឥឡូវហ្នឹង
bạn đang lại nước bạc cát của phía thông to phía thông phía thông với bạc cát là nơi ấy bắt bạn chỉ cua sau sau đây mà đại đại tây dương miền và lại chẳng chẳng hay phổ biến là đòi phiệp hai khổ khâu thọ bánh bọt cột tì còn lại và hay nơi cô đào nắng cứ về tận nhà mẹ dương mưa hay mình đang thả côn dương côn kê khumui dương khumui kê chào dương chào kê và bò phồn dương bò phồn kê ban từ trộn nơi cầm sạ rọc nông của man nè đã kết thả sờ bài hay miền bò phồn mà nhầm nô nó khai pri về nhá đã phun phèm thả phun phèm quạt thả ban bài bài bị cua xa hơi hay lỡ mò chìm môi nông dây thay bà cứ nơi rọc nông ai bà ấy, nâng hay, nâng bà ấy quạt sờ bài.